មន់រងាវលឺសូខ្វាយខ្វាយអោខ្មៅអូនណាយដន់ដាំបាយឲ្យប្តីមន់រងាវលឺសូខ្វាយខ្វាយអោខ្មៅអូនណាយដន់ដាំបាយឲ្យប្តីល្ងាចนิ่ងបងទៅកាប់ព្រៃសុំខ្មៅស្រីរៀបចាត់ចែងអាហារល្ងាចนิ่ងបងទៅកាប់ព្រៃសុំខ្មៅស្រីរៀបចាត់ចែងអាហារអាយ៉ាអេបាយសំណំនឹងទឹកថ្ងៃបំពងអូនរៀបជូនបងព្រមទាំងឆ្នាំម្លូស្លាមានឆ្នាំម្លូស្លាទៀតបាយសំណុំឯនឹងទឹកបំពងអូនរៀបជូនបងមានទាំងឆ្នាំម្លូស្លាហើយផ្លែត្របែកវិចជាក្រមាទុកពីសាក្រាន់លៀងមន់ក្រោយបាយហើយផ្លែត្របែកវិចជាក្រមាតុងពីសាក្រាន់លៀងមាត់ក្រោយបាយអរគុណណាស់ខ្មៅអូចាបងអានេះគឺជាបាយបាយសំណុំណាអូនចាខ្ញុំឃើញថាបងឯងនេះខំណាស់ខ្មៅអូនណាយអីណែស្រស់ខ្មៅអូននួនណាស់ល្អងអីណែកុំមើលអោផ្លូវបងអីណែបងចេញអោទៅឆ្ងាយចង់ឆាប់លូតរាន់តពន្លឺថ្ងៃឲ្យទល់វៃចាំស្រីនឹងដាំស្លោល្ងាចនេះអូនញោមខ្យងឆាំជូនបងមកពីស្រែអកំឡាចាំបានថាប្តីទុកប្រពន្ធដាក់រៀបចំបាយសនំទឹកកំពុងឲ្យប្តីទៀតអូយខ្ញុំធ្វើតាមតែម៉ាក់យាយខ្ញុំទេចប់តាពីប្រជុំទៅសបូនសំបងប្អូនបានប្រមាណវត្តហើយប្រជុំបាទអូម៉ែបាន5អីម៉ែបាន5បាន5អូម៉ែវត្តណាខ្លះម៉ែម៉ែ5ដែរបាទអូយបានអូយអរគុណអូបាន10បាន6អូបានច្រើនតើអូលេខ10នឹងលេខហុងស៊ុយតើលេខ10លេខហុងស៊ុយចាហ្នឹងហើយបងអាបាទអូយណែថ្ងៃនេះបងឯងទៅស្រែបាទបងឯងឆាប់មកវិញណាគេចាំអូលោកអើយលោកសគេចាំណែឯងចាថ្ងៃហ្នឹងខ្ញុំមានអារម្មណ៍ថាចេះធ្វើការងារច្រើនការងារច្រើនចង់ឲ្យឯងទៅជួយជំនួសដៃជំនួសជើងដែរណាឯងអូយឲ្យខ្ញុំនឹងទៅធ្វើស្រែអីទៅទេអញរួចចង់ទៅស្រែទៅឯណាចុះបងឯងថាចាប់ជុំជូនខ្ញុំទៅលេងម៉ែអូចាប់ជុំជូនអូនទៅលេងស្រុកអីណែឥឡូវទៅស្រែជាមួយបងទៅណាចាំបងជូនទៅណោះចាំបងខ្ញុំទៅជួយបងឯងនៅស្រែបងឯងជួនខ្ញុំទៅជួបម៉ែខ្ញុំណាបាទអីរួចដល់ពេលភ្លេចមើលខ្ចប់បាយទឹកណែកំពង់ខ្ចីយកមកដាក់នៅកម្មាទាំងអស់ទៅហ្មងចាអីចុះក៏មានកំណត់ដែរប្រពន្ធខ្ញុំហើយចេះប្រើប្រាស់ផលិតផលខ្មែរអញ្ចឹងចាហ្នឹងហើយមកឲ្យខ្ញុំប្រើយ៉ាងម៉េចបានណែធ្វើដោយកូនខ្មែរហើយមានអត្ថប្រយោជន៍ច្រើនយ៉ាងនេះនោះអូពិតប្រកបណាស់កម្មាយើងមានអត្ថប្រយោជន៍ច្រើនបងឯងដឹងអាម៉េចអស់ម៉េចទៅបើខ្ញុំចាំប្រសាសន៍របស់លោកជំទាវភឿងសក្កណាណាលោកថាម៉េចទៅលោកមានប្រសាសន៍ថាមនុស្សម្នាក់ត្រូវមានក្រមាជាប់ខ្លួនមួយពិតប្រកបណាស់ដើម្បីគ្រប់គ្រងសេដ្ឋកិច្ចជាតិយើងណាបងពិតប្រកបណាស់គឺជាផលិតផលប្រពៃណីរបស់ខ្មែរយើងចាបាទអូចឹងបងឯងរៀបរាប់មួយម៉ាត់មើលហ៎កម្មាមានអត្ថប្រយោជន៍បែបមកជូនញាតិយើងស្ដាប់នោះអូអញ្ចឹងហ៎អូនណាអូឥឡូវចាំបងរៀបរាប់ប្រាប់អូនណាកូនណាចាហ្នឹងហើយ អ អំបោះពីកៃឆ្នៃជាក្រមាសំខាន់អស្ចារ្យសម្រាប់អ្នកប្រើអំបោះពីកៃឆ្នៃជាក្រមាសំខាន់អស្ចារ្យសម្រាប់អ្នកប្រើផ្ដល់នៅក្តីសុខសំអោសារពើក្រែងតែអ្នកប្រើគាត់មិនយល់ដំឡៃក្រមាតូចមួយជួយបានគ្រប់គ្រាតួក្តៅរងីដណ្ដប់ជួងស្បៃក្រមាតូចមួយជួយបានគ្រប់គ្រាតួក្តៅរងីដណ្ដប់ជួងស្បៃធ្វើជាកំរាលក្រាលយប់ថ្ងៃវិចបាយចំណីតាមក្តីបំណងពិតប្រកបណាស់អត្ថប្រយោជន៍កម្មាខ្មែរយើងបានល្អណាស់យើងជាកសិករទាំងអស់គ្នាតែងតែប្រើប្រាស់កម្មាហ្នឹងពេលណាដែលធ្វើស្រុកស្រែចម្ការហ្នឹងហើយអូនណាឃើញថានៅមានអត្ថប្រយោជន៍ជាច្រើនទៀតនៅមានច្រើនទៀតចង់នឹងកូនដេកក៏បានផ្លាស់កៅអៅក៏បានមុជទឹកដោះខ្លួនបានទាំងអស់អូបងឯងមើលមកហើយណអីគេទៅអូនមកហើយណអីគេទៅបើថ្ងៃរះអូថ្ងៃខ្ពស់ហើយយើងអត់ទៅស្រែយើងនាំគ្នាទៅស្រែទៅណាអូនណាចាខ្ញុំទៅស្រែអូនក៏ដៀតទៅចង់បងឯងនាំផ្លូវខ្ញុំណាខ្ញុំមិនសូវស្គាល់ទេអូនណាយើងទាំងពីរអ្នកអើយនាំគ្នាសំដៅអើយអូនណាយើងទាំងពីរអ្នកអើយនាំគ្នាសំដៅអូនណាយើងនាំឲ្យគ្នាទៅអើយទៅស្រែចំការអូនណាយើងនាំឲ្យគ្នាទៅអើយទៅស្រែចំការបងបាទបងឯងមើលស្រែអូយឡើងខៀវសងាត់អូនឯងឃើញដែរអូនឯងឃើញប្រមាណហាត់តាហ្នឹងបើយើងទាំងអស់នេះអូបើយើងទាំងអស់ហ្នឹងហើយនោះនោះខាងនោះបោះខ្មោចម៉ែអូខាងម៉ែក៏ទុកឲ្យហ្នឹងហ៎អូយខាងនេះខ្មោចឲ្យលោកចែកឲ្យអូលោកពុកអ្នកម៉ែមានដីច្រើនណាស់ពិតប្រកបណាស់អូនហើយបងឯងណែអូខ្ញុំទៅអង្គុយលើដំបូកនោះបានទៅទៅទៅអូនទៅចុះចេះឲ្យទៅលើដំបូកហ្នឹងទៅអង្គុយទៅអូអង្គុយលើភ្លឺស្រែហ្នឹងហើយភ្លឺស្រែមានដំបូកមួយកន្លែងទៅនោះហ្នឹងហើយបងបាទណែខ្ញុំលឺលឺអាម៉េចទៅអូនលឺលោកមាលោកមានប្រសាសន៍ថាលោកមាថាម៉េចទៅពៅឥឡូវនេះគាត់ណែចង់ឈប់ដាំស្វាយហើយអូមិនចឹងទៅអូនខ្ញុំចង់សួរបងដែរព្រោះថាឃើញបងធ្វើស្រូវធ្វើស្រែហ្នឹងក៏ច្រើនឆ្នាំហើយដែរបាទហើយមានទីផ្សារទៀតហ្នឹងហើយហើយចំណែកឲ្យឪពុកមាខ្ញុំនោះបាទគាត់ដាំស្វាយរហូតតែមិនសូវមានទីផ្សារចង់សួរឲ្យបងនឹងជួយអូចង់ឲ្យបងជួយថាតើទីផ្សារបងមកពីណាចាអូអូនណាយបងឃើញតែប្រាប់ទេមិនតើបងសូវស្រែយើងឥឡូវហ្នឹងអ្នកអំពេញប្រមូលទាំងអស់អូអ្នកអំពេញគេប្រមូលហ្នឹងហើយគេប្រមូលធ្វើអីបងបងលឺលហៀងលហៀងយកទៅដាក់ណែអីគេនោះផ្សារកសិផលហ្នឹងហ្នឹងហើយអូភូមិខ្មែរអញ្ចឹងឪពុកមារបស់ខ្ញុំគាត់មិនបាច់បាក់ទឹកចិត្តទៀតទេបាទចាំខ្ញុំណែនាំបងឯងចាំពេលជូនតលេងស្រុកនោះចាំប្រាប់ឪពុកមាខ្ញុំផងណាហ្នឹងហើយចាំបងប្រាប់គាត់ឲ្យតែអញ្ចឹងមកទៅអូនថ្ងៃនេះខ្ញុំមានម្ហូបច្រើនណាស់អូហើយស្មានណាបងឯងចោះធ្វើស្រែអូផ្លិចល្មមអាឡៃនិយាយអូនហើយចាឥឡូវមុនយើងធ្វើឥឡូវយើងចាប់ជុំចាចាប់ជុំអញ្ចឹងពីដូនទីតាមកយើងយើងណែសែនស្រែសិនសែនស្រែសិនទៀតហើយឲ្យធ្វើទៅបានភោគបានផលល្អហ្នឹងហើយអញ្ចឹងយើងគួរធ្វើមិនបងអូមកយកណែអូនឯងខ្ចប់បាយមកច្រើនដែរខ្ចប់អន្សមមួយហ្នឹងអេអត់ដាក់អន្សមមួយទៅយើងថ្វាយប្រពៃស្របចាហ្នឹងហើយអូចឹងដាក់ឡើងភ្លឺស្រែហ្នឹងហ្មងហ្នឹងហើយអូចឹងគេហៅថ្វាយប្រពៃស្របបងណោះហ្នឹងហើយឲ្យលោកសែបសោយទៅឲ្យធ្វើភោគផលហ្នឹងឲ្យបានល្អចាមានជោគមានជ័យមានសេរីសួស្តីជ័យមង្គលសូមឲ្យកូនចៅធ្វើបុណ្យណែធ្វើស្រែស្រូវហ្នឹងឲ្យបានល្អតតទៅមុខទៀតណាអូនណាហ្នឹងហើយ ចឹងធ្វើមិនបងឯងប្រាប់ផងណាលើកដៃពួងសួងហើយដល់អង្គទេវតាលើកដៃពួងសួងហើយដល់អង្គទេវតាសូមជួយរក្សាលោកកាយឲ្យយើងឲ្យខ្ញុំផងហាអើយធ្វើស្រែធ្វើស្រូវលោកកាយបានផលអកនឡងធ្វើស្រែធ្វើស្រូវលោកកាយបានផលអកនឡងនាងគង្ហិញ៉ាយជាច្បងលោកកាយប្រាំងបៃស្របតែហាអើយស្របតែអើយចឹងណាអូនណាចាបងថ្វាយអង្គមប្រពៃស្រប3ដងអូនណាសុំសបកសបកវិញអូបងឯងសែនភ្លាមសុំភ្លាមអូអស់ធូកអីម៉ែអូយមើលសាយកូនបងឯងលឿនណាស់ណែបាទខ្ញុំព្រិចផ្លាប់អូច្រឡំខ្ញុំព្រិចភ្លេចប្រាប់បងឯងមិនទៅព្រិចផ្លាប់មិនទៅអូនបងឯងដឹងស្រែខ្ញុំឥឡូវខ្ញុំដាក់លេខកូដអត់ហ្នឹងចាអឺបងឯងមិនជឿបងឯងចូលបើមិនចូលអត់កើតមែនចូលទៅបងបុកដូចកញ្ចក់អញ្ចឹងអូអូទៅដកស្ទូងអត់កើតទេណាចាខ្ញុំខ្លាចណែគោចូលស៊ីស៊ីស្រូវអស់អេអូនឯងកុំលេងរាយបន្លាលួសមានណាខឹងបងខឹងហ៊ីខឹងសម្បើមមខឹងអាម៉េចហ្នឹងហើយអត់មានធ្វើអីសោះគេតែចឹងរាយបន្លាលួសរបស់គេហើយចូល scan ភ្នែក scan ភ្នែកបានចូលស្រែបានណាហ្នឹងហ៎ចាការ scan ជោគជ័យឥឡូវបងចុះហើយណាចាបងឯងចុះចុះបងឯងកុំតន់អាចចុះមកនេះសិនមើលមិនទៅបាច់បានធ្វើទេស្រែថ្ងៃហ្នឹងធ្វើតាប្រពន្ធមកមួយថ្ងៃអូយខ្ញុំមិនដឹងជួយអីបងឯងបានទេបបាយទឹកអីខ្ញុំរៀបហើយហើយហ្នឹងឥឡូវអូនឯងនៅសម្រាប់នៅលើហ្នឹងទៅខ្ញុំសុំតលេងជាមួយក្មេងៗបានអត់ជឿទៅទៅទៅកូនអបសុកហ្នឹងអត់ទៅនោះបងឯងមើលក្មេងៗគេលេងទឹកតពាំងអេខែហ្នឹងកុំនាំគ្នាលេងទឹកខ្ញុំទៅជួយមើលក្មេងអើទៅមើលមើលបានតែកុំចោះលេងខែហ្នឹងទឹកធំចាហ្នឹងហើយអញ្ចឹងខ្ញុំទៅប្រាប់ក្មេងៗសិនណាបងឯងទៅធ្វើស្រែទៅបាទបាទបាទអូទៅលេងមួយក្មេងៗវិញអើយអើយអើយស្អីគេស្អីគេអើយអត់តាកុំឲ្យលេងទឹកហ៎អីគេកុំឲ្យលេងទឹកឃើញដែរហើយថៃអូយកើតស្អីហត់ដល់យំបងឯងមើលក្មេងវាយអូនឲ្យសមមុខចឹងចុះខ្ញុំគ្រាន់តែសុំគេលេងតាតោះអើយឲ្យចាស់ហើយនឹងទៅសុំក្មេងលេងអឺគេលេងហក់មកនោះអត់ចឹងខ្ញុំសុំគេលេងដែរគេឲ្យសុំលេងហេបាទចុះក៏ពិបាកមកម៉េះលោកអើយបងឯងលួងខ្ញុំម៉េះអូយមើលមើលមើលតោះចៅចៅកុំសែតកុំគិតច្រើនមករំលេងជាមួយយាយអូយដូច AI លេងទេឥឡូវអូនហើយបាត់យំទៅណាពៅមីអូនអូមួយយំអូអូស្ងួតកហ៎សេកទឹកអូនិយាយមួយថ្ងៃក៏ពៅហើយធ្វើក្រុមកម្ដៅថ្ងៃដូចខ្សោះជាតិទឹកនេះចាអូនឯងយកទឹកយកអីមកផឹកមកអីឆ្ងល់បងឯងណាអឺថ្ងៃហ្នឹងវាបើក្តៅទៅណាកែភាសាសោះហ្នឹងអឺអត់ទៀតហើយលោកអើយអត់អ្នកមួលទឹកអើជុំឲ្យបងមូឲ្យ អូយយ៉ាប់បាទលោកអើយ មកទៀតហើយលោក បង អើយ ឯងមកឡើងយូរ អើយលោកអើយចុះក៏ចេញក្មេងមកផ្លែតចឹងទៅអេ អេ ហ្នឹងហើយ ទឹកពិសាកម្ពុជាបន្សតគ្រប់ដំណក់ដោយបច្ចេកវិទ្យា Smart Triple Filter ដកយកសារជាតិមិនល្អចេញ ស័ក្តិសមបំផុតសម្រាប់សុខភាពយើងទាំងអស់គ្នាអូយ បងឯងនេះ បាទ អូនិយាយពីទឹកពិសាកម្ពុជាអញ្ចឹងណា បាទ ខ្ញុំនឹកឃើញដល់ផ្សារទំនើបជីកម៉ោង2.1 Mega Mall ល្មម អូគេល្បីណាពៅនៅភ្នំពេញ ចា ហ្នឹងហ្នឹងបងប្រាប់អូនឯងហ្នឹង ប្រាប់ម៉េច គេប្រមូលកសិផលយើងយកទៅលក់នៅផ្សារ អូយកទៅលក់នៅផ្សារ បាទមានទីផ្សារឥ អ ឡូវ ញ្ចឹងមិនខ្លាចជាសារទេសចរហ៎ ហ្នឹងហើយ អូបង បាទ បងឯងដឹងអាម៉េចអត់ មិនទៅ គេបើកសាឡបងថ្ងៃ24នេះហើយតា អញ្ចឹង ចា អឺ ឥឡូវមិនបាច់ទៅស្រុកទេបងឯងជូនអូនទៅលេងវិញបានអ អូ ត់ ចង់ទៅលេងពេញវិញ ចា អូ ទៅបានអត់ ទៅបងជូនអូនឯងទៅណាអូនណា អឺបើបងឯងជូនខ្ញុំទៅអញ្ចឹងណែខ្ញុំទៅរៀបឲ្យបានសិន អើយចាំមកអូនយើងថ្ងៃហ្នឹងធ្វើស្រែប៉ុណ្ណឹងបានហើយមិនបាច់បានស្ទូង អញ្ចឹងបងឯងនាំខ្ញុំទៅណា ដល់ជាបងនាំអូនឯងទៅណាអូនណា ចា អូយើងទៅផ្សារទំនើបជីម៉ោង2.71មេហ្គាម៉ល ចា បាទទៅទៅចឹងអូនទៅ មកតាមផ្លូវ អញដល់ផ្ទះ ទៅបងនៅអីទៅផ្ទះសិនយើងធ្វើឲ្យដំណើរត្រឡប់ទៅទៅផ្ទះអោណាយើងធ្វើឲ្យដំណើរដល់ផ្ទះល្មម ដល់ផ្ទះល្មម មកដល់ផ្ទះហើយបងឯងត្រូវរៀបឲ្យបានអីខ្លះ អេមិនបាច់ចាំរៀបអីទេខោអាវក៏យើងទៅទិញផ្សារទំនើបដែរទៅ អូទៅទិញនៅនោះហ្ម ហ្នឹង ង ហើយអូយកន្លែងគេលក់មកកណោ បង បាទ ខ្ញុំថាគេថាផ្សារទេសចរហ្នឹង ណា នៅជាន់ទី1ហ៎ ហ្នឹងជាន់ទី1ហ៎ ចា បាទ បងប្អូនបានដើរមើលណាមើលហើយណាពេញចិត្តអត់អូរចនាបថខ្មែរប៉ិតប៉ិតណាចាសូមសម្លេងខ្លាំងខ្លាំងមួយមកអូបងឯងឃើញអ បា ត់ ទ ណែគេថាគ្រប់ត្រគ្រប់តម្រងតែម្ដ ប៉ិ ង តប្រកាសណាអូនអើ ខ្ញុំ យ ចង់ឃើញខ្លាំងណាស់ I can wait ណាប្តី I can wait ទៀត ចាចឹងបើទៅឲ្យបងឯងជូនខ្ញុំទៅអី បងជូនអូនឯងទៅ បងឯងជូនខ្ញុំទៅ តោះតោះ អញ្ចឹ ចឹង ងខ្ញុំទៅទៅទាំងអស់គ្នាបានអត់បើទៅបានសូមសំលេងតើបងឲ្យលឿនឡើង បាទតោះចឹង ឲ្យលឿនឡើងណាលោកប្តីទៅហើយជម្រាបលាផងម៉ែ